ម៉ោងម៉ោងអុយតើមកទៅរៀនហើយហើយប្រកាសជាចប់ហើយប្រកាសជាគ្រូស្ដីឲ្យមិនខានហើយសាំហ្មងស្អីទេអង្គុយមួយថ្ងៃគិតតែអង្គុយទៅហូបបាយទៅហូបអីសិនឆ្ងាញ់ណាស់អត់ខ្វាត់ពីមានពីអីទេកុំសំខាន់ណាស់ឡើងឆ្ងាញ់ផឹកឡើងញ៉ាំមិននឹងឲ្យឆ្អែតមកទៅដល់សាលានឹងញ៉ាំទៀតចង់បានមានស្អាតនឹងគេណាចង់បានរៀងស្គរចង់បានមានស្អាតនឹងគេណាប៉ុន្តែមិនដឹងជាធ្វើយ៉ាងណាទេហើយឥឡូវកុំគិតច្រើនទៅសាលាសិនហើយធ្វើដើរទៅសាលាទៀតហើយគិតទៅមិនដឹងជាទៅដល់សាលាណាគេប៊ូលីយ៉ាងម៉េចទេបើខ្លួនឯងមានថត់ក៏ថត់មានឌីមិនស្អាតស្អាតមកដូចឆ្កែមកដូចអីច្រឡំមកដូចអីឯហ្នឹងអើយហត់តាអុយម៉ោងប៉ុន្មានហើយអុយហត់មកដល់ស្អីទេជុំមិនស្ងាត់មកពីខ្លួនឯងនឹងតាមពិតទៅគេរៀនឡើងស្ងាត់អញទៅមិនទាន់គេថាថ្នាក់ស្ងាត់ហើយចំជាល្ងងមែនតិចលោកគ្រូចូលមុនទៅអូគ្រូមិនទាន់ចូលទេទៅកន្លែងសិនអេហើយមើលមិនស្អីឡើងកថតហើយមើលមីកសីនោះឡើងកថតវាអត់ចេះថៃទេសោះអញមើលឡើងកថតដូចជ្រុកម៉ាប់អើយអញអើយហើយមើលហើយស្អីហែងទេអាមើលតើប៉ូលីគេប៉ូលីឯងហើយតែខ្លួនឯងស្អាតហ្នឹងអើយអញអើយកុំសើចគេមកអញហត់ហើយមិនដឹងជាស្អីទេគ្រាន់តែឯងមានថតសោះក៏សោចដែរហើយមិនដឹងជារស់នៅដោយគេបូលីយ៉ាងណាទេមើលថ្ងៃណាមួយនឹងកែប្រែខ្លួនឯងឲ្យស្អាតហ្មងជាមួយនឹងពួកនឹងធ្វើមកចិត្តជាមួយគុំដល់ហើយសួស្តីកូនសិស្សទាំងអស់គ្នាថ្ងៃនេះដែរគឺសុខសប្បាយដែរទេហើយពួកយើងឈប់ប្រហែលថ្ងៃនេះតើពួកយើងមិនមើលវេរៀនដែរទេថ្ងៃនេះគឺជាថ្ងៃប្រឡងណាមើលលោកគ្រូសុំរាប់សើបន្តិចហាហើយបាត់នីកាតាណាបាត់ហើយនីកាបាត់តាណាបាត់ហើយអូយចាលោកគ្រូនីកាមកតើលោកគ្រូប៉ុន្តែនាងម៉ាប់ពេលលោកគ្រូដល់ថ្នាក់មើលមិនឃើញដល់ថ្នាក់ខ្ពើមមើលរាប់នាងផងថ្ងៃលោកគ្រូហាឆោផ្កាកូនឯងកុំនិយាយចឹងណាលោកគ្រូមើលឃើញហើយក៏ប៉ុន្តែលោកគ្រូផ្លិចត្រូវចាំណាកុំប៊ូលីគ្នាអីលោកគ្រូបង្រៀនកូនឯងយ៉ាងម៉េចឆោកាចឹងកន្លែងលើក្រោយកុំធ្វើដាក់គ្នាតិចអីណាចាលោកគ្រូអញ្ចឹងការសំពះគ្នាពិតជាមានន័យណាស់ហើយនឹងការគោរពគ្នាក៏មានន័យដែរអញ្ចឹងពួកយើងអាចសរសេរបានតោះកូនអាចលេងរកអីញ៉ាំបានឆ្ងាញ់ណាស់ Oh my god អេហើយមានឡើងកថតហើយនឹងស៊ីទៀតអើអញឆេញហ្មងវាឡើងកថតចេះថែរៀងឯងហើយហើយមើលអុយអញខ្ពើមកវាឡើងកថតឡើងកំម៉ាប់ចាំមើលអញទៅបូលីវាមួយហើយចាំមើលស្នាដៃអញអូយចូលចិត្តញ៉ាំណាចូលចិត្តស៊ីណាចូលចិត្តណានេះកំម៉ាប់នេះកំម៉ាប់មែនតាមើលចូលចិត្តស៊ីណាស់មែនអូយចាំគ្នាដាក់បាតឲ្យអត់អីទេចាំគ្នាដាក់បាតឲ្យឯងបាច់ស៊ីថ្នាក់ហ្នឹងឯងមិត្តភក្តិមើលរួមថ្នាក់នឹងគ្នាដែរគឺតែយើងទៀតរបស់ឆ្ងាញ់បែបដូចជាលីមួយឲ្យឯងឯង មិនដែរឯងហូបឲ្យឆ្ងាញ់មកទៅណាព្រោះឯងថត់បែបស្រាប់ហើយហ្នឹងអូយអាណិតទៅនេះហើយម៉ាក់ម៉ាប់អញ្ចឹងមានអ្នកចូលចិត្តដែរហ៎មានអ្នកចូលចិត្តរាប់អានដែរហ៎អូយឡើងម៉ាប់បើសិនជាអោបវិញដឹងមកចេះអ៊ុកអ៊ុកចឹងហ៎ខ្ញុំធាត់មែនប៉ុន្តែខ្ញុំមិនទៅអន់ចរិតដូចពួកឯងអញ្ចឹងទេនេះឯងហ៊ានថាយើងអន់ចរិតមែនបានតើចាំមើលយើងនៅពេលដែលចេញទៅផ្ទះឯងដឹងហើយចាំមើលថាយើងអន់មែនយកបានថាឯងអន់ទេប៉ុន្តែយើងថាអ្នកណាដែលថាបូលីបូឡាំងអីហើយមើលគេតែសម្បកក្រៅនោះអ្នកនឹងនឹងអន់ចរិតខ្លួនឯងហីមនុស្សហ៎គេអត់បានមើលតែសម្បកក្រៅទេគេមើលចិត្តខាងក្នុងដូចគ្នាខ្ញុំពូកែម៉ែអញ្ចឹងនេះទៅធ្វើគ្រូទាយម៉ាក់ម៉ាប់អញ្ចឹងណាមានណាគេរាប់អានទេឲ្យស្រឡះមកហើយដល់មកចូលរៀនហើយនេះចង់ទៅណាមកខ្លាចពួកយើងហើយមែនមកចាអានេះដល់មកចូលរៀនហើយយើងខ្ជិលលេងជាមួយឯងទៀតហើយតែលើក្រោយឯងហ៊ានឌឺហើយឯងហ៊ានឌឺយើងឯងនឹងស្គាល់ស្នាដៃយើងជាមិនខាននេះក៏ម៉ាប់ហើយមកដល់ជាកិច្ចយ៉ាងម៉េចទេដូចខ្លាចទេនោះអូយហើយសំដៅហើយដែលពួកគេមិនធ្វើអីនោះហេតុអីក៏ពួកគេចូលចិត្តតែមើលងាយរូបរាងខ្ញុំតើរូបរាងខ្ញុំបានធ្វើអ្វីពួកគេគ្រាន់តែធាត់ហេតុអីក៏ចាំបាច់មើលងាយចាំមួយចាំពីពេលនេះទៅខ្ញុំឈប់ហូបអ្វីដែលមិនគិតទៀតហើយឥឡូវជាផ្ទះហើយហេតុអីក៏នៅតែបារម្ភដូច្នេះហើយដូចជាឆែកមើលសិនទៅក្នុងផ្ទះរៀបចំកៅអៅឆែកមើលសិនចាំមើលនៅពេលដែលយើងកែសម្ផស្សនិងកែខ្លួនហើយពួកឯងនឹងស្ដាយក្រោយហើយចាំមើលខ្ញុំនឹងឆែកមើលថានៅពេលណាដែលអាចកែរាងកាយខ្លួនឯងបានអេរកឃើញហើយនៅពេលនោះគឺឈ្មោះថា Top 1ខ្ញុំនឹងសេចមើលឲ្យឃើញទីបំផុតក្តីសម័យខ្ញុំបានរកឃើញហើយរៀបចំខ្លួនទៅកែសិននេះមែនទេគឺជាពេទ្យដែលថាឈ្មោះ Top 1នោះរំពឹងទៅលើវិទ្យាសួស្តីអូនតើមានអីខុសត្រង់ណាទេខ្ញុំគ្រូពេទ្យនឹងនិយាយស្អីគេណាច្រឡំចាសួស្តីបងតើបងមកនេះគឺដើម្បីអ្វីដែរដើម្បីតែជំងឺឬក៏អ្វីដែលផ្សេងចាអ្នកគ្រូពេទ្យខ្ញុំឮថានៅពេទ្យហ្នឹងគឺមានកែសម្ផស្សពីម៉ាប់ទៅធាត់ពីរាងកាយអាក្រក់ទៅរាងកាយស្អាតវិញមែនអ្នកគ្រូពេទ្យចាហ្នឹងហើយបងគឺអញ្ចឹងមែនខាងពេទ្យរបស់យើងគឺមានកែជំងឺផ្សេងជំងឺទូទៅហើយនិងកែសម្ផស្សចាអ្នកគ្រូពេទ្យគឺខ្ញុំមកនេះគឺចង់កែសម្ផស្សពីរាងកាយធាត់របស់ខ្ញុំទៅរាងកាយដែលរាងស្អាតរាងពូកែរាងដូចម៉ូដែលអីអញ្ចឹងណាបានបងសូមអញ្ជើញទៅបន្ទប់កែសម្ផស្សដែលលេខរៀងបន្ទប់នោះគឺលេខរៀងលេខ3អរគុណអ្នកគ្រូពេទ្យអញ្ចឹងប្អូនត្រៀមខ្លួនរួចហើយឬនៅចារួចរាល់ហើយអ្នកគ្រូខ្ញុំចាប់ផ្ដើមវេះកាត់ហើយ។ ចាសូមអញ្ជើញឥឡូវនេះយើងចាប់ផ្ដើមកើតកន្លែងនេះជប់សិនលោកគ្រូពេទ្យដូចជាមិនមែនទេហើយដូចជាការកន្លែងនេះអូហ្នឹងហើយឥឡូវនេះក្រុមគ្រូពេទ្យរបស់ខ្ញុំបានវាកាត់ដូចហើយគឺស្អាតអាចឆ្លុះកញ្ចក់ខ្លួនឯងបានបងអូនណាបងអូនការងាររបស់ពួកយើងអាចវាកាត់រួចរាល់ហើយមែនខ្ញុំសុំទៅឆ្លុះកញ្ចក់សិនបានតែសូមបងអូនឆ្លុះកញ្ចក់នៅផ្ទះទៅចុះក្រុមការងាររបស់យើងចូលរវល់ទៀតលឺសិនហើយខ្ញុំអរគុណលោកគ្រូពេទ្យច្រើនណាស់អូនេះខ្ញុំមិនយល់សប្តិទេដែលជារបស់ខ្ញុំមិនតូចៗវិញហើយគឺជាការពិតតែឥឡូវអញឃើញមីកំម៉ាប់នឹងមកសោះអូតិចវាខ្លាចយើងប៊ូលីទៀតអូយគ្រាន់និយាយទៅបន្តិចសោះវានេះបាត់អើយឡើងអន់ហ្មងហើយចេះថាគេអន់ដែរមែនហ្នឹងទីវាឈប់រៀនហើយព្រោះអីសម្ដីយើងខ្លាំងហ៎ចឹងហ៎ជុំណាគេនឹងស្អាតម៉េះជុំជួយជុំណាគេស្អាតម៉េះអូយសោះថ្មីមែនហ្នឹងអញអត់ដឹងដែរថ្មីប្រហែលទៅគួយទុកចិត្តក្រោយមីកំម៉ាប់នឹងធ្វើស្អីទេមិនមកអង្គុយចិត្តពួកយើងនេះមីកំម៉ាប់នឹងវាស្អីត្រូវវានឹងអ្វីចេះនិយាយហ៎ប្រហែលគេចៃដន្យដឹងឯងទៅគិតស្អីពេលផ្ដាស់សាំណាទីបំផុតយើងយកឈ្នះពួកឯងហើយពួកបូលី។